លោកជំទាវនៅសូនីតាតំណាងអ្នកអង្ញាម៉ៅចំណានដឹកនាំក្រុមការងារសិល្បករខ្មែរយកថវិកា1លានរៀលជួបពិធីបុណ្យ7ថ្ងៃតារាកំ pl ែងនៃធុងស្រាស្រទុនជួបជុំបានយូរលោកជំទាវនៅសូនីតាតំណាងលោកជំទាវអ្នកអង្ញាម៉ៅចំណានប្រធានសមាគមសិល្បករខ្មែរបានដឹកនាំក្រុមការងារសិល្បករសិល្បករនីនាំយកថវិកា1លានរៀលដើម្បីចូលរួមពិធីបុណ្យគម្រប់7ថ្ងៃឧទ្ទិសកុសលជូនដល់វិញ្ញាណក្ខន្ធតារាកំ pl ែងលោកម៉ាត់ចាន់ថនខៅនីធុងដែលបានទទួលមរណភាពកាលពីថ្ងៃទី1ខែឧសភាឆ្នាំ2024ពិធីបុណ្យគម្រប់ខួប7ថ្ងៃនេះប្រារព្ធឡើងនៅគេហដ្ឋានផ្ទះ 28BT ភូមិសន្សំកសល3សង្កាត់បឹងទំពុនខណ្ឌមានជ័យរាជធានីភ្នំពេញកាលពីថ្ងៃទី6ខែឧសភាឆ្នាំ2024សមាគមសិល្បករខ្មែរបានឯកដឹងថាលោកជំទាវអ្នកអង្ញាម៉ៅចំណានប្រធានសមាគមសិល្បករខ្មែរសូមចូលរួមរំលែកមរណទុក្ខយ៉ាងក្រៀមក្រំជាមួយក្រុមគ្រួសារនិងសាច់ញាតិលោហិតទាំងអស់ដែលបានបាត់បង់នូវកូននិងបងប្អូនជាទីស្រឡាញ់ម្យ៉ាងវិញទៀតការបាត់បង់លោកម៉ាត់ចន្ទថនគឺជាការបាត់បង់សិល្បករគំរូមួយរូបដែលតែងចូលរួមយ៉ាងសកម្មក្នុងសកម្មភាពសប្បុរសធម៌នានានៅក្នុងសង្គមគួរឲ្យកោតសរសើរនាពេលកន្លងមកតាំងនាមលោកជំទាវអ្នកអង្ញាប្រធាននិងក្រុមការងារសមាគមសិល្បករខ្មែរយើងខ្ញុំសូមឧទ្ទិសបួងសួងដល់វត្ថុស័ក្តិសិទ្ធិក្នុងលោកនិងតេជបារមីនៃគុណព្រះពុទ្ធព្រះធម៌ព្រះសង្ឃតាមជួយយឹតយោដួងវិញ្ញាណក្ខន្ធតារាកំ pl ែងលោកម៉ាត់ចន្ទថនហៅនីធុងសូមឲ្យបានទៅកាន់សុគតិភពកុំបីឃ្លៀងឃ្លាតឡើយស្រាស្រទុនជួបជុំបានយូរ